Ta vay tê ai bên chuyện tha bóng snai srei khnung lok kai khmien srei na ai tâm ban la khnung bae dong lung snai lue pei tê hai mieng bong ai bong kat on krup nia tê all willy ដកដង្ហើមចេញចូលណាអូនសំរស់ងួនអង្រួនទ្រូងបងឲ្យញោបញោបដោយក្តីស្នេហ៍អាណិតមិនប្រែឡើយស្រីសូមចរណៃយល់ពីភក្តីស្នេហ៍ស្មោះដំឡៃស្នេហ៍បងថែដោយកៅនេត្រាតើជីវ៉ាប្រាថ្នាឲ្យបងធ្វើអ្វីទៀតបើពេលនេះយើងជួបគ្នាមិនដែលឃ្លាតពីសោកសៀតអ្នកផ្សេងអូនគុំជាគេពាក្យស្នេហាគឺជាការដែលហ៊ានលះបង់ហើយស្មោះត្រង់យល់ចិត្តគ្នាជារៀងដរានេះហើយជាចំឡើយឆ្លើយពីបេះដូងប្រាប់នំនួនថាដួងចិត្តបងយ៉ាងដំឡៃស្នេហ៍បងថែដោយកែវនេត្រាតើជីវ៉ាប្រាថ្នាឲ្យបងធ្វើអ្វីទៀតបើពេលនេះយើងជួបគ្នាមិនដែលឃ្លាតពីសោកសៀតអ្នកផ្សេងអូនគុំជាគេពាក្យស្នេហាគឺជាការដែលហ៊ានលះបង់ហើយស្មោះត្រង់យល់ចិត្តគ្នាជារៀងដរានេះហើយជាចំឡើយឆ្លើយពីបេះដូងប្រាប់នំនួនថាដួងចិត្តបងយ៉ាងណាប្រាប់នំនួនថាដួងចិត្តបងយ៉ាង